ថ្ងៃនេះខ្ញុំមកនាំបងប្អូនតាគ្នាមកមើលជាមួយនឹងទូ Samsung របស់យើងណាចានេះគឺទូ demo តាំង Samsung សុទ្ធហ្មងហើយសម្រាប់តម្លៃរបស់ទូ demo នេះគឺមានតម្លៃចាប់ពី100ដុល្លារស្ដាងឡើងទៅបងហើយថ្ងៃនេះក៏មកបញ្ចុះតម្លៃដែរសម្រាប់បងប្អូនដែលគាត់ចង់បានប្រភេទ Samsung ថ្មីចានេះគឺបញ្ចុះចាប់ពី5ដុល្លាររហូតដល់100ដុល្លារបងតើឥឡូវយើងមកមើលសេរីចាប់ពី100ដុល្លារស្ដាងឡើងទៅ PA07 បងរូបរាងវាបែបនេះណាចាតម្លៃរបស់វាគឺ100ស្ដាងទេហើយបងក៏អាចចូលមកតេស្តជាមួយនឹងកម្មវិធីកាមេរ៉ាអីផ្សេងៗបានណាបងចាហើយមួយទៀតគឺមាន Galaxy A 17នេះ A 17អេក្រង់របស់វាគឺច្បាស់ RAM របស់វា 8G នេះ RAM 8មាន memory 128នៅ256រូបរាងរបស់វាគឺបែបនេះណាបងហើយគេមានពណ៌ជាជម្រើសផងដែរចាហើយមួយទៀតគឺ Galaxy A 36រូបរាងវាគឺស្តៀងជាមួយនឹង A 17ដែរបងចាតែខាងនេះតម្លៃ300ជាងបងចារាងស្តៀងគ្នាមែនតើតែបងអញ្ជើញមកចាប់កាន់តមិនដឹងថាវារៀងខុសគ្នាណាបងខុសអេក្រង់ខាងមុខចានេះគឺគេហៅអេក្រង់តំណក់ទឹកចានេះ lens ទំលូអេក្រង់ណាបងចាគឺខុសគ្នាបែបហ្នឹងចានេះគឺ Galaxy A 56ចានេះគឺនៅមានពណ៌ផ្សេងទៀតណាបងមានពណ៌ផ្កាឈូកពណ៌អីផ្សេងទៀតដែលយើងតាំងពីពណ៌ឲ្យបងមើលណាចាហើយ memory របស់វាគឺមាន128ជាងនិង256ជាជម្រើសរបស់បងចាបងឲ្យជួយមកតេស្តជាមួយនឹងកាមេរ៉ាហើយនឹងរូបរាងខាងក្រៅចាប់កាន់តបានគឺវាស្រស់ស្អាតខ្លាំងមែនតើហើយជួខាងមុខនេះគឺប្រភេទ Go S បងណាមានចាប់ពី S 26 26 Plus រហូតដល់26 Ultra Ultra សិននេះ25 Ultra បងអបានបើយើងនៅសល់មានថ្មីបងថ្មីតម្លៃ1199ណាបងប៉ុន្តែចុះតម្លៃ100ដុល្លារជាងណានេះគឺចុះតម្លៃ100ដុល្លារជាងហើយមាន Fold 7ផងដែរបង Fold 7នេះក៏បញ្ចុះតម្លៃ100ដុល្លារជាងដែរអញ្ចឹងតម្លៃពេញ1599ណាបងចាទទួលបានការបញ្ចុះតម្លៃ100ដុល្លារជាងបងអញ្ជើញមកតេស្តផ្ទាល់បានដូចគ្នាណា Flip 7ក៏ចឹងដែរបង Flip 7តម្លៃគឺ1059ចុះដូចជានៅសល់តែ900ជាងនេះណាថ្មីប្រអប់មានការធានាពីក្រុមហ៊ុន2ឆ្នាំរហូតដល់ S26 Plus ជាមួយនឹង26 Ultra ចានេះគឺយកសេរីចុងក្រោយសេរីចុងក្រោយគេអញ្ចឹងគឺយកមានគ្រប់ memory មាន256 512មួយតេអញ្ចឹងណាបងអញ្ចឹងតម្លៃ1300ជាងឡើងទៅតែជាក់ស្ដែងយើងមានផ្ទះបាត់របស់ Global តម្លៃ1100ជាងក៏មានដែរណាចាអញ្ចឹងអាស្រ័យទៅលើបងចង់បានរបស់ក្រុមហ៊ុនឬក៏របស់ Global នឹងឯងចាអញ្ចឹងរាល់អាវ៉ាន់ទាំងអស់នេះគឺទទួលបានជាមួយនឹងការចុះតម្លៃចាប់ពី5ដុល្លាររហូតដល់100ដុល្លារហើយទទួលបានជាមួយនឹងការថែមកាដូជូនភ្ញៀវតម្លៃទៀតទៀតហើយនឹងកាដូពីក្រុមហ៊ុន Samsung ថែមទៀតបងអញ្ចឹងគឺពីរត្រួតណាបងចាចាតែចង់ឲ្យគាត់ចង់ស្នែរំលោះអីហ្នឹងគឺបានដូចគ្នាអត់មានបុកតម្លៃទៅលើចូលណាបានកាដូបានអីថែមដូចគ្នាអញ្ចឹងព័ត៌មានលម្អិតបងអាច chat ទៅ page ឬក៏ chat ទៅ Telegram បានដើម្បីទៅ check មើលក្រុមការងារឬក៏អញ្ជើញមកហាងផ្ទាល់ដើម្បីធ្វើការតេស្តអវ៉ាន់ទាំងអស់នោះបានណាបងចាអញ្ចឹង OK បង bye bye។